ចិនស្រុកចិនហ្នឹងវាមិនឲ្យយកលុយចេញពីស្រុកចិនចូលមកស្រុកអាមេរិកហាតកែហ្នឹងវាមិនអាចយកលុយពីស្រុកចិនមកមកសង់បង្ហើយអាគារនៅ LA ហ្នឹងកើតលើវាកៀងស្ញាញ់កៀងស្ញាញ់នៅតែនឹងតែព្រោះចិនហ្នឹងគាត់ចេះដែររដ្ឋបាលចិនហ្នឹងព្រោះអាតកែមានធំធំរាប់billionaires នឹងវាអត់ចង់នៅស្រុកចិនទេហើយវាអត់ទុកចិត្តទេលុយដែលទុកនៅស្រុកចិនហ្នឹងតែមិនទៅរដ្ឋបាលនោះអប់រកអស់យកអស់មិនត្រូវទៅចាក់ទៅវានឹងពុកអលួយអីយកចងយកតបាញ់ចោលបាត់ដល់ចឹងចឹងទៅចិនហ្នឹងតកែចិនអស់ហ្នឹងវាអត់ទុកចិត្តប្រទេសខ្លួនឯងទេហើយប្រទេសខ្លួនឯងហ្នឹងវាដឹងខ្លួនដែរតែតបាក់ចំហទៅលុយនេះវាចេះតែចាញ់ពីស្រុកចិនអស់ឃើញទេអ្នកតាក់តងស្រុកខ្មែរអត់តាក់តងស្រុកណាទេស្រុកចិនសេដ្ឋកិច្ចឬនឹងចឹងហើយថ្មីថ្មីនេះនៅ White House ទៅពួកតកែចិនចិនពួកក្រសួងពាណិជ្ជកម្មអីគេមកជួបប្រធានាធិបតីយើងត្រាំយើងហ្នឹងហើយចិនគេទុនហើយពីព្រោះអាចិនទៅកៅយើង20 30ឆ្នាំមកលោកកៅលោកកៅយើងអត់នេះឥឡូវដល់ណាចាំក៏ខ្លាំងក៏តតាំងទៅឥឡូវចិនវាទុនថាសុកចិត្តទិញអីវ៉ាន់ពីអាមេរិកកាំងបានច្រើនទៅវិញកុំឲ្យតិចដូចលើកមុនសុកចិត្តបងតាក់បងអីឥឡូវណារឿងជាណាណាអាណាបកាយជាណាលើឃើញទុនហើយឃើញទុនប៉ុន្តែវាទៅវាងើបអាមួយវិញទៀតងើបអារុស៊ីនេះវិញទៀតឥឡូវបងពុទ្ធិននឹងកញ្ញាញ់បាញ់ក្បាលយើងសម្ងាយនេះយើងតមុនយើងមុនគេហើយបាញ់ក៏បែកនោះគ្នាអមអាថ្មីនេះវាបាញ់យើងជាមុនទៀតបើកញ្ញាញ៉ែទៅបើបាញ់មកដល់យើងប្រទេសពួកនេះមុនព្រោះវាបាញ់ពីរុស្ស៊ីមកកាត់អាឡាស្កាមកបកខាននេះមកដល់យើងមុនយើង LA នោះមុនជិតជាងញ៉ាំបាញ់ក្បាលយើងឥឡូវនោះសាក់មើលវាថាសាក់មើលសាក់រាប់មើលរាប់ដាក់បាញ់ទៅចាំរាប់ប្រមាណនាទីដល់ស្ដាយអាមនុស្សសាហាវខូខើអារបងភូតិនរុស្ស៊ីកាលតែជំនាន់កូបឆាវជាមួយរេកិននឹងចរចាគ្នាទៅរលំទៅឲ្យបានសុខដល់ពិភពលោកទាំងមូលទៅឈប់បង្កើតអាវុធយុទ្ធភណ្ឌនឹងទៅបានពិភពលោកបានឲ្យបានចម្រើនឡើងវិញទៅអាឡម៉ង់កាកាសម្ដេចនឹងត្រូវគ្នាទៅអាពួករបខាងការរលំអស់ទៅប៉ូឡូញរូម៉ានីចេកូស្លូវ៉ាគីអីអីទាំងអស់នឹងទៅអាលំទៅបានសេរីទៅបានជឿនលឿនអស់ទៅដល់ Jason នឹងក៏បន្តពីកោបឆោនឹងទៅគាត់ផឹកគាត់ស្រាប់ពីមានធំពេកឈឺឆាប់ងាប់ទៅបានអាឡបងពុទ្ធិនវា former KGB សាក់4សាក់5 KGB ហើយទៅវាដឹកនាំរបៀបទៅជាផ្ដាច់ការទៅហើយដឹងជីវភាពរុស្ស៊ីនឹងប្រាក់ខែរុស្ស៊ីនឹងចាស់ចាស់រុស្ស៊ីនឹងបានប្រមាណបានទៅ5-600អីទេហើយសេដ្ឋកិច្ចគិតទៅចាញ់ជាមិចស៊ីកូផងសេដ្ឋកិច្ចរុស្ស៊ីប្រពន្ធណានេះចាញ់អាមិចស៊ីកូនេះទេចែកអ៊ីតាលីទៀតមិនបាច់ទៅដល់បារាំងដល់អាឡឺម៉ង់ដល់អង់គ្លេសដល់ជប៉ុនដល់អីទេចាញ់គេទៅអស់អូខេឥឡូវយើងចូលដល់រឿងតែយើងត្រូវសិក្សាពីព្រោះគម្ពីរបានប្រាប់យើងឲ្យយើងបានជុលឲ្យយើងបានដឹង
ហើយមុនចូលដល់សេចក្តីអធិប្បាយនេះគ្រាន់តែចង់ជម្រាបថាគួយរៀនគួយបកប្រែមួយទៅបានអាទិត្យពីរនេះបានច្រើនដែរនេះបែបអធិប្បាយពីរបីដងមិនអស់ fasting ការអត់ទោសដកសិលឹកអីដែរណាថ្ងៃក្រោយរៀនជាមួយគ្នាហើយកំពុងសិក្សាស៊ីជម្រៅអំពីសេចក្តីស្រឡាញ់អ្នកម្នាក់នឹងចូលឡើងអធិប្បាយឡើងសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ស្អីគេសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់អត់ដឹងអត់យល់ស៊ីជម្រៅប៉ុណ្ណាទេហើយតែរឿងសេចក្តីស្រឡាញ់អូសេចក្តីស្រឡាញ់តែស្អីតែពាក្យសេចក្តីស្រឡាញ់ក៏អត់យល់ផងខ្ញុំនៅចាំឆ្នាំ9ប្រមាណទៅ93 92 93 94អីហ្នឹងខ្ញុំសួរលោក Paul Ellison កូនលោក David Ellison យ៉ាងទីទៀតបង្ហាញសិភៅអានខ្លះរបស់គាត់ខ្ញុំសួរយ៉ាងម៉េចបានបកប្រែខ្មែរថាទៅជាសេចក្តីស្រឡាញ់លោក Paul Ellison គាត់ពន្យល់ថាក៏ចេះខ្មែរក៏តបពីពួកគាត់មកចេះខ្មែរគាត់ថាស្រឡាញ់វាអត់សូវត្រូវដល់ដាក់សេចក្តីស្រឡាញ់មកវាទៅជាកិរិយាសព្ទគាត់ថាអញ្ចឹងនេះ26ឆ្នាំមុនខ្ញុំជួបគាត់អូខេប៉ុន្តែក៏សួរចាស់ទៅអត់បានរៀនទេសិក្សាស៊ីជ្រៅទេតែមួយថ្ងៃនេះទឹកនេះសិក្សាស៊ីជ្រៅទៅអ្វីជាសេចក្តីស្រឡាញ់អ្វីទៅនេះអាកាពេលហើយអាកាពេអីគេអាកាពេលអាកាពេលដល់ហើយពាក្យក្រិចក្រិចសម្លាញ់មួយជាកិរិយាសព្ទមួយជាណោមួយជានាមបើតាហ្នឹងចាំថ្ងៃក្រោយទៀតនេះខ្ញុំមិនតន់ឆ្អិននេះមិនតន់ហើយស្អីគេអេសាលតំបានប្រមាណសម្លាញ់ស្គាល់អេសាលនិរទេសយើងចេះតែនិយាយខុសយើងចេះតែនិយាយនិរទេសបែរជាសែននិរទេសណូសអេនិរទេសការចាក់ចេញស្អីគេចាក់ចេញនេះមិនមែននិយាយពីចំនួនម៉ូសេទេនិយាយអំពីចំនួននៃបុគ្គលសាមកចាប់កូនចៅអ៊ីស្រាអែលយកទៅគេហៅថាពេលអេសាយហើយឆ្ងល់មួយទៀតដែរជួលឲ្យអានបន្តទៅលើកមុនយើងនិយាយពីរឿង worship ហើយនេះ worship គឺយើងពាក្យ Hebrew shaha bow down Greek proskuneo មានន័យថាអានឱនក្រាបឱនមកថើបណាបែបគុំមានន័យអញ្ចឹងអត់និយាយទេបាននិយាយលើកមុនហើយបើតើខ្ញុំស្គាល់ពាក្យនេះមួយយូរហើយយូរហើយគេគេប្រជុំឃើញគេអីទៅរួចហើយគេថាឥឡូវយើងមុនប្រជុំមុនអីហ្នឹងយើងធ្វើ devotion ហើយខ្ញុំគេតែឆ្ងល់ស្អីគេអា devotion រាប់ឆ្នាំទៅហើយយូរហើយជាឆ្ងល់ស្អីគេ devotion ហើយបកប្រែខ្មែរយ៉ាងម៉េចឲ្យត្រូវពាក្យនេះលើអានបដ ாய் បកប្រែបដ ாய் ទៅ devotionចំពោះពាក្យ devotion នៅក្នុងគម្ពីរកិច្ចការចំពោះ17ខ23ហើយមិនទៅណាមិនចាំបហាខ្ញុំបកប្រែពីវាយមកពីឲ្យ Bible dictionary ដែលបកប្រែពីពាក្យក្រិច Sibasma
ហើយខ្មែរគេបកប្រែថាគោរពបូជាហើយពាក្យ devotion នឹងពាក្យ great C ba ba ហ្នឹងដែលប្រើនៅកំពីកិច្ចការជពុ17ខ23ហ្នឹងនិយាយអំពី God's that devotion នឹង King James revive បើថា objects of your worship នេះគឺនិយាយសំដៅទៅពួកសាសនាដតីសាវកពលប្រើពាក្យស៊ីបាស្មាហ្នឹងគឺសំដៅទៅពួកសាសនាដតីដែលគេថ្វាយបង្គំព្រះរបស់គេនៅថៃសាននិចពុ2ខ4ថៃសាននិចពុ2ចពុ2ខ4 that is worship គោរពប្រណិប័តផងកិច្ចការចពុ14ខ15បានបកប្រែពាក្យភាសាក្រិកនេះថាម៉ាថារីហើយ King James បកប្រែថា vanity revive បកថា vain thing តែឥតប្រយោជន៍អានឹងនៃវាស្រាខុសនេះតិចប៉ុន្តែដើមមិនចេះទេពាក្យ worship ហ្នឹងពាក្យ devotion ហ្នឹងស៊ីបាស្មាហ្នឹងអត់មានប្រើនៅក្នុងគម្ពីរសំដៅទៅក្រុមជំនុំទេពាក្យហ្នឹងសាវកពោសំដៅទៅពួកអ្នកមិនជឿតែគេថ្វាយបង្គំរូបព្រះអូខេនេះពាក្យខ្ញុំអត់ទាន់ដឹងប្រវត្តិយ៉ាងម៉េចបានទៅជាមានពាក្យ devotion ហ្នឹងប៉ុន្តែតាមខ្ញុំស្មានមើលវាចេញមករបៀបចេះពីព្រោះពេលយើងស្វាយបង្គំព្រះអញ្ចឹងវាវែងពេកវាច្រើនពេកវាចេះគេ devotion ហ្នឹងគេអបកិច្ចខ្លីសង្ខេបខ្លីចឹងទៅអានពីមកខ2អញ្ចឹងទៅអធិដ្ឋានទៅហើយគេប្រជុំអីទៅរឿងនេះវាមិនមែនជារឿងខុសរឿងត្រូវអីទេប៉ុន្តែគាត់ថាតើគេមានដល់ធ្លាប់ប្រើអត់ពួកសាវកពួកជំនុំជំនាន់ដើមគេដែរប្រើ devotion ដូចយើងក៏អត់អានេះគឺឆិនឆៃឲ្យតបានរួចតែខ្លីខ្លីអូខេវាអត់ខុសអីទេក៏ប៉ុន្តែគាត់ថាតើក្រុមជំនុំដំបងសតវត្សដំបងនេះគេធ្វើចឹងអត់តែគេឆិនឆៃចឹងអត់គេនឹងឲ្យក្រោយទៀតចាំវៃឆ្ងាយតទៀតឥឡូវគោលណងតែ4ដែលខ្ញុំបានរៀបចំប្រមាណយូរមកហើយហ្នឹងគឺទី1ដែលយើងបានរៀនជាមួយគ្នាអំពីការកើតជាថ្មីចាញ់ពីជីវិតចាស់ទៅជាជីវិតថ្មីកែប្រែជីវិតយើងព្រះបានកែប្រែជីវិតយើងទី2យើងបានរៀនជាមួយគ្នានៅការរាប់ជាសច្ចរិតទី3យើងបានរៀនជាមួយគ្នានៅការញែកជាបរិសុទ្ធលើទី4ចិត្តចាប់ហើយសាច់រឿងចិត្តចាប់ហើយវាំងនោមចិត្តបាត់ហើយទូកនោអេចិត្តបញ្ញាយមិនពេញទេតែចិត្តបាត់ទ្វាព្រោះអត់មានមនុស្សមកទេជ័យគេអត់ចង់មកទេគេអត់ថ្វាយគុំព្រះទេដូច្នេះតែយើងរៀនអំពីមកុដមកុដ crown មកុដ